กูนลือบันชุมเย่กูนยมนักสรงជ្រៀងចូលតួពេលចូលតួចូលតួពេលឡើងចង់ផ្លេចរួបាត់នេះបាត់នេះជាបាត់ចម្រៀងមួយដែលអាចស្ដាប់ទៅចង់យំហើយលាយឡំជាមួយនឹងចង្វាក់បែបលខោនយើងច្រៀងបែបលខោនបាសាក់ទៅហ៎បាទបងចាហ្នឹងហើយយេយេមួយឆ្វាច់ហ្មងចាហ៊ានបាត់នឹងហាត់យូរអត់ខ្ញុំហាត់យូរហើយបងយូរហើយណាយូរហើយបាទចាប៉ុន្មានខែដូចជាយូរដែរយូរដែរតែដោយសារខ្ញុំបត់ខ្ញុំទឹមយកមកច្រៀងឡើងវិញបត់បបងអនុស្សាវរីយ៍អញ្ចឹងខ្ញុំទឹមយកបត់នេះមកច្រៀងដោយសារខានច្រៀងបត់នឹងយូរអូប៉ុន្តែដាក់ទៅព្រោះមែនតើដល់ណាយកមកចាំបត់មេហ្មងចាអញ្ចឹងបត់ផ្សាយជូនបងប្អូនដែរអពុទ្ធទេសនាជាមួយនឹងកម្មវិធីរបស់យើង